Thôi nè, mơ mục bò cho ba. Bọn tụ cặp rồi, bộ của bọn nhắc nè, nó trả chú quá. Hồi nãy mình tha, rồi bộ cam dạy tha. Thời đại thượng ba nó giảm tích, giả thật đó. Snong Karatan, Noko Balkat Kampot, Prakat Dalum Wan Mulin, Dal Porot, Dai, Dal Poromin, Chile, Chin, Tadaka, Cockroon, Yubajun, Moyut. ស្នងការដ្ឋាននគរបាលខេត្តកំពតបានប្រកាសជាសាធារណៈថានឹងផ្តល់ទឹកប្រាក់រង្វាន់1លានរៀលប្រសិនបើបងប្អូនណាផ្តល់ព័ត៌មានជាក់លាក់ឈានដល់ការខុតខ្លួនយុវជនឈ្មោះយុទ្ធនេះបើយោងតាមផេកផ្លូវការរបស់ស្នងការដ្ឋាននគរបាលខេត្តកំពតនៅព្រឹកថ្ងៃទី30ខែឧសភាឆ្នាំ2021នេះបានបង្ហោះរូបភាពដោយភ្ជាប់ជាមួយនឹងសំណេរដែលមានខ្លឹមសារទាំងស្រុងថាយុទ្ធអើយយុទ្ធទៅដល់ណាបាត់ហើយ បងកំពុងរងចាំប្អូនថាវិការចំនួន1លានរៀលនឹងផ្ដល់ជូនបងប្អូនណាដែលផ្ដល់ព័ត៌មានជាក់លាក់ឈានទៅដល់ការខកខ្លួនប្អូនយុទ្ធបានគួរបញ្ជាក់ផងដែរថាជុំវិញការប្រកាសនេះបន្ទាប់ពីយុវជនខាងលើបានបង្ហោះវីដេអូអះអាងថាខ្លួនជាមួយក្រុមបងធំតែងតែបង្កហិង្សាកាប់គេកាប់ឯងក្នុងភូមិសាស្ត្រខេត្តកំពតជារឿយៗ